បងប្អូននេះជាដំឡូងបារាំងដែលខ្ញុំចាប់ផ្ដើមដកវាមុនដំបូងឡើយដំឡូងបារាំងមួយថងហ្នឹងប្រហែលជា5គីឡូវាត្រូវបានខូចទៅហើយសាច់វាទន់មិនអាចញ៉ាំបានក៏យកមកចិញ្ច្រាំជាអំណែកឲ្យយកមកកប់នៅទីនេះតែពេលនេះវាដុះចេញជាដើមមកហើយឥឡូវនេះខ្ញុំក៏ដកដើមនឹងចេញដើម្បីកាត់យកមើមវាទុកស្ងោរញ៉ាំទៅហើយដើមវាខ្ញុំនឹងចិញ្ច្រាំវាធ្វើជីទៅវិញចាប់ដើមដកមកនឹងមានមើមនឹងមានតូចមានធំដើមវានឹងក៏មានតូចមានធំយើងដកវាឲ្យអស់ពីក្នុងដីមកដោយទាំងមើមខ្លះដោយមើមតាមមែកតាមដើមមកខ្លះក៏វាអត់ដោយតាមដើមទេអញ្ចឹងយើងត្រូវដកដើមវាអស់ដើម្បីនឹងជីកយកមើមវាតាមក្រោយមើមវាមានសន្តានតូចធំទៅតាមដើមរបស់វាដើម្បីនឹងខ្ញុំយកដីនឹងដាំអ្វីផ្សេងទៀតព្រោះកាលណាទុកដើមដំឡូងបារាំងនឹងទៅវារាំងស្ទះដល់ការដាំអ្វីផ្សេងទៀតដូច្នេះហើយខ្ញុំក៏ដកដើមដំឡូងបារាំង